ង់មានជីវិតរស់នៅជាសុខគឺត្រូវកុំប្រទុសរាយខ្លួនឯងដោយការគិតកុំប្រទុសរាយមិត្តដោយវាចាយើងគ្មានសិទ្ធអ្វីសឹងតែទាំងអស់ចំពោះលោកនេះប៉ុន្តែយើងមានសិទ្ធយល់ដឹងនៅការពិតនិងមានសិទ្ធធ្វើជាមនុស្សល្អបានគូអស្ចារ្យត្រង់ថាសត្វលោកយើងខុសគ្នាឆ្ងាយណាស់រវាងសត្វថៃជាមួយនឹងអ្នកក្រព្រះរាជាជាមួយនឹងរាជទេវតាជាមួយនឹងមនុស្សប៉ុន្តែបែរជាមកដូចគ្នាត្រង់ចុតិចិត្តហើយសុទ្ធតែប្រព្រឹត្តទៅតាមយថាកម្មគ្មានអ្នកណាមានអំណាចអ្វីដោយខ្លួនឯងសោះដូច្នោះទើបមិនគួរខ្ជិលធ្វើអំពើល្អឲ្យដល់ខ្លួនឯងដើម្បីរួចផុតចាកចំណងកម្មឡើយអ្នកដតីមិនមែនជាយើងគឺមនុស្សផ្សេងគ្នាចុះហេតុអ្វីបានជាគេគិតខុសពីយើងមិនបានមនុស្សយើងផ្សេងគ្នាមកអំពីចិត្តចតសិករូបផ្សេងគ្នានឹងហើយតើបើយើងខឹងក្រោដាក់គេមកពីយើងចេះអត់ចេះអំពីរបៀបស្រឡាញ់ខ្លួនឯងឧទាហរណ៍ថាយើងស្រឡាញ់អ្នកណាមួយជាគូគ្រួងប៉ុន្តែគេនោះមានគូគ្រួងហើយឬមូលហេតុអ្វីផ្សេងទៀតដែលយើងមិនអាចបានអ្នកនោះតាមប្រាថ្នានេះគឺជាការពិតមួយបែបសម្រាប់ជីវិតប៉ុន្តែបើយើងកាត់ទុកមិនសុខចិត្តទេមកអំពីយើងប្រគល់រឿងនឹងឲ្យមោហៈក្នុងមនុស្សយើងម្នាក់ម្នាក់មានបុណ្យបាបធ្វើកិច្ចខ្លួនឯងជាបរមត្ថហើយស្រេចយើងអត់ដឹងតាំងប្រកាន់ខឹងស្អប់ទៅរោគអ្នកនេះអ្នកនោះមានរហូតដល់ចងពៀរវេរានឹងគ្នាទៀតផងតាមពិតនេះគឺជាកិច្ចនៃបរមត្ថធម៌យ៉ាងត្រឹមត្រូវក្នុងគេនោះនោះមិនចាំបាច់យើងគិតធ្វើកិច្ចអ្វីឲ្យគេទៀតទេក្នុងមនុស្សយើងម្នាក់ម្នាក់មានបុណ្យបាបធ្វើកិច្ចខ្លួនឯងជាបរមត្ថស្រេចហើយយើងអត់ដឹងតាំងប្រកាន់ខឹងស្អប់ទៅរោគអ្នកនេះអ្នកនោះមានរហូតដល់ចងពៀរវេរានឹងគ្នាទៀតផងតាមពិតនេះគឺជាកិច្ចនៃបរមត្ថយ៉ាងត្រឹមត្រូវក្នុងគេនោះនោះមិនចាំបាច់យើងគិតធ្វើកិច្ចអ្វីអ្វីគេទៀតទេអ្វីអ្វីចូលមកដល់ជីវិតយើងសុទ្ធតែជាមេរៀនទាំងអស់ដល់ទៅយើងទាស់ចិត្តក៏កើតទៅជាទោមនស្សឬពេញចិត្តក៏ចាប់យួរដូច្នេះនាំឲ្យយើងល្ងង់លិចលង់មួយសង្សារវដ្តមកហើយទើបគួរសិក្សាថ្នាក់បរិញ្ញាស្ដេចចក្រមានព្រះរាជបុត្រច្បងជាបរិនាយករតនៈទទួលជាមេការប្រចាំព្រះនគរចំណែកព្រះរាជាទ្រង់ធម៌ស្ដេចយាងទៅដោយចក្ររតនៈអប់រំមហាជនឲ្យមានសិលយ៉ាងណាបុគ្គលចម្រើនសតិប្រធានបានប្រគល់អារម្មណ៍ក្នុងលោកឲ្យវិញ្ញាណទទួលធ្វើកិច្ចហើយខ្លួនឯងអាស្រ័យចក្រតនៈគឺសតិប្រធាន4ទៅកាន់ព្រះនិព្វានដូច្នោះដែរមុខនេតិត្រូវរក្សាសីលាថ្លៃមុខមេត្រីមុខល្អក្រៃឆ្នៃមុខមាត់មុខធម្មទានប្រាជ្ញាញាណមានធម្មបទមុខកំណត់ទិសប្រកតបទអមតៈកុំសង្ឃឹមអ្វីដូចដើមពីអ្នកណាក្នុងលោកាអនិច្ចាសង្ខារធัวដួងអាទិត្យអស់ស្ដង្គត់ដួងច័ន្ទចរនិយមធัวល្អត្រង់លះឈ្នះត្រង់ព្រួងចិត្តស្មោះបញ្ញាមុតដល់ព្រះពុទ្ធបុត្រសាស្តាចិត្តស្អាតស្ងប់កាមាបរិសុទ្ធថ្លាដល់ព្រះធัวចិត្តទន់បដិបត្តិត្រង់ដល់ព្រះសង្ឃសិលបវរចិត្តរួចពីតាំងគោវិមុតតធម៌ដល់និព្វានទ្រព្យសម្បត្តិមាសប្រាក់មានតម្លៃសម្រាប់យើងត្រឹមតែពេលយើងនៅមានខ្យល់ដង្ហើមចេញចូលប៉ុណ្ណោះគ្រាន់តែខ្យល់ចេញខ្យល់ចូលសោះលំបាកអ្វីដល់ម្លឹងចាំបាច់ដល់ថ្នាក់ទៅយករបស់គេដែរតើខ្យល់ដង្ហើមក្តីការសោយអារម្មណ៍ក្តីជាទូខ្លួនយើងឬគួរកំណត់ដឹងធម៌ទាំងនេះរឿយរឿយធម្មជាតិនៃវដ្ដៈមិនបញ្ចប់ត្រឹមស្លាប់ឡើយអ្វីៗក៏អាចកើតឡើងបានដែរទៅតាមហេតុបច្ច័យគឺមានសភាវៈធัวក្នុងបច្ចុប្បន្ននេះជាការបញ្ជាក់ស្រាប់បុណ្យគឺជាសម្បត្តិដ៏មានតម្លៃជាទីពឹងនៅពេលស្លាប់និងក្រោយអំពីស្លាប់